កាអីដែរអាចៅគ្រូខ្មោចសេរីហេតុវិញខ្ញុំវានៅតែណាចៅវានៅលើលោកតាចាំយើងទៅចាប់វាតោះយើងទៅតោះតាគ្រូដល់ហើយគ្រូនេះហើយជាកន្លែងយើងចាប់ខ្មោចរាប់រយខ្មោចខ្មែរខ្មោចចិនខ្មោចឌីដូចជាសេរីហេតុក៏មិនសល់ដែរចូលទៅអាចៅសារ៉ែនហិតមានប្រមាណក្បាលដែរចៅមួយលោកតាមោះមានតែមួយទេសារ៉ែនហិតប្រកាសជួយខ្ញុំដូចយើងហើយហើយវាបានស៊ីស្អីនៅអាចៅវាបានស៊ីគ្នាខ្ញុំអស់ម្នាក់លោកតាអញ្ចឹងយើងមានវិធីក៏ចាប់វាហើយឲ្យវាចូលក្នុងដបយើងនេះទាល់តែបានដបនេះមិនចង់ឆ្លាប់ទៀតវាមកហើយចៅសារ៉ែនហិតវាមកហើយហាមិនទេនៅស្ងៀមនៅស្ងៀមឯងកុំចេញពីកន្លែងនេះបើឯងចេញពីកន្លែងនេះសារ៉ែនហិតនឹងស៊ីឯងជាមិនខានបាទលោកតាសារ៉ែនហិតហើយលើកដៃព្រមជន់យកចេះខ្មែរប៉ុណ្ណឹងមិនដឹងទេលោកតាហើយកើតទេចៅងើបឡាចៅអាយហិតធ្វើដាក់យើងចឹងហ៎សរែនហិតយើងនឹងប្រើយុទ្ធសាស្ត្ររបស់យើងពីដូនតារបស់យើងមកកំចាត់ឯងអោះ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 លោកគ្រូគ្រូកំចាត់វាទៅលោកគ្រូយើងនឹងកំចាត់វាលើហើយឯងកំភ័យណា3អ្នកឯងកំភ័យកុំរត់ទៅណាពីខ្សែហ្វេម៉ានេះបើឯងហ៊ានរត់ស្លាប់ភ្លាមភ្លាមខ្មោចខ្មែរខ្មោចចិនឥណ្ឌាយើងកំចាត់អស់ហើយនៅតែស្រែនហិតមួយប៉ុន្តែស្រែនហិតកាក់ខ្មោចទេកំវត់ណាចៅវ៉ាវដួលហើយអាចៅដួលហើយដួលហើយអូយអូយតាខ្លាំងម៉ែមើលនោះតាខ្លាំងចឹងឯងតាខ្លាំងចឹងឯងឯងចាំមើលហើយជើងចាប់ដាក់ដុំមិនបានអាចៅមិនលឺលោកតាមកស្ងៀមមកស្ងៀមអាចៅគ្រូគ្រូសុំជួយយកអត់បានទេអត់បានទេតែស្ងៀមហ៎អូលោកគ្រូវាកុំមែនលោកគ្រូដល់ហើយទៅលឹងទៅលោកអត់មានរឿងអត់មានទេមានទេខ្ញុំកោរមកហើយតោះតោះទៅទៅជួយជើងវិញអាចៅមកអាចៅ